បងថាយើងបែកគ្នាទេម៉ាក់ប៉ាបងគាត់អត់ពេញចិត្តដែលយើងស្រឡាញ់គ្នាទេបងអរគុណជាច្រើនឆ្នាំមកនេះគឺអរគុណគ្រប់យ៉ាងប៉ុន្តែបងពិតជាសុំទោសពិតមែនតែបងអាចថែសារសន្យារបស់យើងទាំងពីរបានទឹកភ្នែករបស់ខ្ញុំស្រក់ម៉ាត់ចូលការស្រាក្រហមព្រោះសម្ដីប្រថ្លៃពេកនេះចំពោះពុកដ៏គួរឲ្យសោករបស់គេខ្ញុំគៀងយោបល់រកតបទៅវិញមិនរួចព្រោះពាក្យសម្ដីចំមសៀរបស់គេដែលខ្ជាក់មកគេទម្លាក់កំហុសថាប៉ាម៉ាក់មិនពេញចិត្តខ្ញុំតែតាមការពិតគឺគេទៅវិញទេដែលខ្លួនមួយជីទុកពី3ច្បាស់ហើយថាបងនឹងបែកគ្នាបែបនេះហើយបងច្បាស់អត់ថាបងនឹងមិនមកលុតជង្គង់សុំខ្ញុំត្រូវគ្នាវិញនៅពេលក្រោយទឹកភ្នែកខឹងជួលបណ្ដាលចិត្តឲ្យខ្ញុំតបតទៅគេវិញបែបនេះប៉ុន្តែគេក៏បន្ថែមមកដោយឌឺដងអូនមិនខ្ពស់រហូតដល់បងលុតអង្គមវងនេះទេមានន័យថាម៉េចឬមួយលោកមិនដឹងថារឿងស្មោកគ្រោករបស់លោកមានអ្នកជ្រាបរឿងអីខ្ញុំថាហេតុផលប៉ុណ្ណឹងនាងគួរតែទទួលយកបាននេះមនុស្សដែលធ្វើបែកគ្នាទៅហើយនឹងចាំបាច់អីត្រូវវិញយកហេតុផលធ្វើអីទៀតអត់ប្រយោជន៍អត់ប្រយោជន៍ស្ដាយណាស់ខ្ញុំស្ដាយពេលវេលាដែលចំណាយពេលជាមួយមនុស្សដូចលោកណាស់លោកបូរ៉ាពាក្យសម្ដីអូនបងលែងមានទៀតហើយសម្រាប់យើងតែខ្ញុំក៏ក្រោកឈរឡើងទះតុកផាំងខំមកសង្កត់ចិត្តផ្ដាច់និស្ស័យត្រឹមនេះតែម្ដងលីអីជួបគ្នាថ្ងៃក្រោយមិនបាច់ធ្វើស្គាល់គ្នាទេខ្ញុំឆ្អែតនឹងទង្វើលបលរបស់លោកគ្រប់គ្រងហើយលោកបូរ៉ាបញ្ចប់សម្ដីភ្លាមខ្ញុំក៏ដើរចេញពី Sky បាននោះសម្ដែងជារឹងប៉ឹងចំពោះមុខមនុស្សក្បត់ទាំងប្រាណរបស់ខ្ញុំញ័រទៅតាត់ថេងធងស្ទើរតែគ្រប់គ្រងមិនបានផុតភ្នែកគេនិងមនុស្សទាំងពួងខ្ញុំបានសំងំយំគក់ទ្រង់ខ្លួនឯងក្បែរចន្ទាកាច់ជ្រុងនៅជាន់ខាងក្រោមខ្ញុំស្ដាយដែលត្រូវមកខកបំណងនឹងស្នេហាដែលខ្ញុំតែងតែរំពឹងថាដល់ត្រើយរាប់ថយក្រោយខ្ញុំស្រណោះសម្ដីធ្លាប់បដិញ្ញាសាងអនាគតជាមួយនឹងគេហើយខ្ញុំកាន់តែខ្មាស់មិនហ៊ានប្រឈមមុខនឹងអ្នកគ្រប់គ្នាដែលដឹងរឿងយើងទៅទៀតត្រូវហើយសេចក្តីស្នេហាមួយទោះបីជាយើងខំថែទាំយ៉ាងណាបើគេមកខាងទៀតក្បត់ទៅហើយវាគង់តែនឹងត្រូវសងដូចគ្នាត្រូវចាំដល់ស្ងួនពេលនេះគេចាត់ទុកឯងជាជំរឿនដែលត្រូវបោះបង់ចោលឈប់ទួញសោកទៅឯងក៏មិនអាចធ្វើជាជំរឿនរបស់អ្នកណាបានទៀតដែរឈឺចាប់ថ្ងៃនេះរឿងថ្ងៃនេះគេតែជាអ្នកបាត់បង់មិនមែនឯងនោះទេកាន់តែខាត់ទឹកភ្នែកកាន់តែចំណេះហូរព្រោះខឹងហូរព្រោះខូចចិត្តហូរព្រោះអាណិតខ្លួនមួយស្របក់ធំទឹកខ្ញុំមានពេលគ្រប់គ្រាន់ប្រមូលកម្លាំងលេងទុនជើងក្រោកឈរវិញបានខ្លួនប្រាណពេលនេះធីងធងរេតាមកម្លាំងខ្យល់ខ្ញុំអត់បានស្វឹងទេព្រោះស្រាក្រហមមិញនេះខ្ញុំអត់បានផឹកវាច្រើនទេក្នុងអារម្មណ៍វាពិបាកពណ៌នាណាថាអារម្មណ៍មួយនេះបែបណាគឺដឹងត្រឹមថាពិបាកទ្រាំខ្លាំងណាស់ខ្លោចផ្សានណាស់ខ្ញុំបោះចំហៀនបំរុងដើរចេញរកចន្ទាយន្តជីស្រាប់តែអត់ទោះនាងភ្លេចកាបូបហើយបរិះម្នាក់រត់តាមចន្ទាជើងរបស់គេពីខាងលើមករកខ្ញុំរហូតឃើញរួចក៏ហុចកាបូបឲ្យខ្ញុំនៅក្រោមហាងនោះមួយជាន់ភ្នែកខ្ញុំមើលតែកាបូបស្គាល់ថាជារបស់ខ្លួនក៏ទទួលយកហើយអរគុណនឹងដែលមិនបានរយៈអ្វីច្រើនទេព្រោះមនុស្សកំពុងសែនមួយឆ្នាំក្រោយមកវិបត្តិអូនគិតថាបើថែមមុខម្ហូបយើង3មុខទៀតសម្រាប់អាហារពេលល្ងាចប្រហែលជាល្អខ្ញុំនិយាយទៅកាន់គូដណ្ដឹងរបស់ខ្ញុំពិភាក្សារឿងមុខម្ហូបថ្មីសម្រាប់ហាងយើងទាំងញញឹមយល់ចិត្តល្អតាអូនចង់ដាក់អីខ្លាំងប្រាប់មកបងនឹងយកទៅពិភាក្សាជាមួយចុងថៃនោះមកចាក់សម្លខ្មែរត្រីងៀតលេខ1ជាមួយអាឡឹកទុំនិងម្ជូរបុកបង្គាក្រៀមបងថាល្អទេអូបងគិតដល់សោះនេះម្ហូបនេះប្លែកបើសិនជាបរទេសបានឃើញមនុស្សយើងប្រកាសជាចង់សាកគ្រប់គ្នាហើយចំពោះបងយល់ស្របវិបុត្រមកចត់ណាស់ក៏តែងយកការពិភាក្សាជាធំមិនថារឿងធំរឿងតូចអ្វីឡើយ
អូផ្លេចប្រាប់ខ្ញុំនឹងគាត់គឺយើងតាក់ទងគ្នាបានជាង1ឆ្នាំហើយបើរាប់ពីពេលដែលខ្ញុំត្រូវបានបែកបាក់គ្នាពីម្នាក់បុរាណនោះហើយវិបុតក៏ជាបរិសម្ចាស់ហាងដ៏សង្ហាម្នាក់រត់យកកាបូបឲ្យខ្ញុំនៅថ្ងៃនោះដែរគេបានដឹងរឿងរបស់ខ្ញុំទាំងអស់ហើយថែមទាំងចូលមកពាក់ព័ន្ធខ្ញុំរហូតខ្ញុំប្រឹងបើកបេះដូងទទួលយកគេទៀតផងអូនមិនអង្គុយសុកស្លងមុខបងហើយញញឹមតែឯងចឹងមានណានេះមកបងប្រឡាក់បាទប្រឡែជួយឲ្យតិចមើលជប់ដោតលើការងារបន្តិចគេក៏អត់មកសារសង្ហារបស់គេមកចិត្តប្រាណរបស់ខ្ញុំឲ្យខ្ញុំជួយជីបខ្ញុំថាថ្មគេមកខ្សែព្រោះខ្នាញ់ធ្វើឲ្យគេភ្ញាក់ក្រញាងសម្លឹងសម្លក់មកខ្លាចថាមុខបងប្រឡែមែនទេមិនក៏មកប្រឡំថាកូនកន្លោះគេចឹងមានមែនតាគឺមកបងប្រឡាក់ភាពកក់ក្ដៅខ្ញុំលេងសើចនឹងគេកុំឲ្យគេកតាយពីការងារពេករហូតភ្លេចស្វីតខ្លះស្រាប់តែគេយកដៃទាញកៅអីដែលខ្ញុំកំពុងអង្គុយក្បែរគេឲ្យចូលកាន់ទៅចិត្តហើយយកដៃមកខាងទៀតគេចង្កេះរបស់ខ្ញុំចុះមិនឲ្យរឿយរួចដៃខ្ញុំប្រឹងទប់ខ្លួនមិនឲ្យប៉ះទ្រង់គេប៉ុន្តែកែភ្នែករបស់យើងសម្លឹងគ្នាយ៉ាងផ្អែមល្ហែមហើយស្នាមញញឹមនិងភ្នែកសឹមរបស់គេគឺតែងតែធ្វើឲ្យចង្វាក់បេះដូងរបស់ខ្ញុំរន្ធត់វាលោតឆ្លេឆ្លាចុះឡើងជានិច្ចគេបដូរពីសម្លឹងដ៏យល់ចិត្តមកអោនថាបបោមាត់របស់ខ្ញុំជីបសងសឹកនេះជាការពិន័យដែលតកែស្រីមកប្រឡំថាតកែប្រុសដែលជាតនាខ្ញុំញញឹមបិទមាត់បញ្ចិតព្រោះសេចក្តីរំភើបនិងពេញស្រឡាញ់ចំពោះបរិបម្នាក់នេះបំផុតគេគឺជាបរិបម្នាក់ដែលចូលនៅក្នុងជីវិតរបស់ខ្ញុំទាំងវេលាល្អនិងពេលវេលាដែលខ្ញុំដុនដាបំផុតហើយគេចូលមកបញ្ជាក់ថាដាច់ខាតខ្ញុំមិនមែនជាជំរឿនរបស់អ្នកណាម្នាក់នោះទេខ្ញុំគឺជាខ្ញុំហើយខ្ញុំគឺជាកាដូដ៏ពិសេសបំផុតដែលទេវតាផ្ដល់ឲ្យគេអូនស្រឡាញ់បងណាស់វិបុតអូនអរគុណដែលបងចូលក្នុងជីវិតអូនហើយបងក៏ជាកាដូដែលអូនមានកិត្តិយសបំផុតដែលទទួលបានដូចគ្នាខ្ញុំវិចារបែបនេះស្របពេលដែលគេទាញប្រាណរបស់ខ្ញុំយកទៅអោបយ៉ាងណែនអង្អែលក្នុងថ្នាក់ថ្នមបាទតែបងសម្មួយបានអត់យើងស្រឡាញ់គ្នាយូរដែរហើយអូនអាចបដូរពីពាក្យថាអរគុណទៅជាអីផ្សេងបានទេបដូរមិញខ្ញុំច្រើនគេចេញវិញតិចដើម្បីបានសម្លឹងមកសន្តានានិងស្វែងយល់ការពិតប៉ុន្តែមិននឹកស្មានថាគេចាប់ដៃរបស់ខ្ញុំជាប់ហើយពាក់ចិញ្ចៀនមានត្បូងសមួយគ្រាប់ចាំងភ្លេចរៀបការជាមួយបងបានទេយើងនឹងសាងជីវិតគូនេះតទៅជាមួយគ្នាគេសុំខ្ញុំរៀបការគឺប្លែកណាស់គឺសុំចំពេលហាងរបស់យើងគ្មានសំបីតែបុគ្គលិកម្នាក់គ្មានសាក្សីប៉ុន្តែគឺបែរជាមានប៉ាម៉ាក់ទាំង4ផុសចេញពីជ្រុងខាងមិនដឹងមកសង្ងំទាំងពីរកាលទេតែដៃអបអរខ្ញុំរំជឿចិត្តជាខ្លាំងទឹកភ្នែកព្រោះសេចក្តីរំភើបក៏ជ្រាបចេញមកខ្ញុំយកដៃជូតទឹកភ្នែកឆ្វេងស្ដាំហើយញញឹមរាក់ទាក់ប៉ាម៉ាក់ដោយសេចក្តីត្រេកអរនិងព្រីបំផុតមុននឹងរាក់ទាក់ប៉ាម៉ាក់បន្តខ្ញុំក៏មិនភ្លេចងាកមកផ្ដោតចម្លើយឲ្យគេដូចគ្នាអូនប្រមៃមកដល់កំហុសខ្ញុំឆ្លើយប៉ុណ្ណឹងធ្វើឲ្យពួកគាត់សប្បាយរីករាយហើយលេចចេញបុគ្គលិកខាងរបស់យើងទាំងប្រុសទាំងស្រីមកជួយសាទរពួកគេចែកជើងគ្នារៀបចំកម្មវិធីជប់លៀងនិងជួបជុំចំពោះការសូមរៀបការរបស់ពិបុតដែលមានគម្រោងយ៉ាងសម្ងាត់ធ្វើឲ្យខ្ញុំរំភើបព្រឹកអ្វីព្រៀបគ្មាន